រថយន្ត The All New Hyundai Santa Fe 2024ជំនាន់ទី5ធ្វើឲ្យពិភពលោកកក្រើកជាថ្មីម្ដងទៀតជាមួយនឹងការរចនាថ្មីទាំងស្រុងនិងបំពាក់បច្ចេកវិទ្យាទំនើបទំនើបចុងក្រោយដែលមើលមួយផ្លែតស្រដៀងទៅនឹង Range Rover Defender Hyundai គឺជាផលិតផលរបស់ប្រទេសកូរ៉េដែលមានឈ្មោះបោះសម្លេងជាយូរណាស់មកហើយហើយបងប្អូនខ្លះក៏កំពុងប្រើប្រាស់ផលិតផលរបស់ Hyundai ផងដែរដូចជា Hyundai Starlet Hyundai Palisade និង Hyundai Tucson ប៉ុន្តែប្រធានបទថ្ងៃនេះគឺមកនិយាយអំពី Hyundai Santa Fe 2024ដែលទើបចេញក្តៅៗដែលមានតម្លៃប្រហែល 30,000 ដុល្លារជាងនៅទីផ្សារក្រៅប្រទេសក្រុមហ៊ុន Hyundai តែងតែបង្កើតការភ្ញាក់ផ្អើលដល់អតិថិជនរបស់ខ្លួនចំពោះការ design រូបរាងរថយន្តថ្មីរបស់ខ្លួនដែលមានទ្រង់ទ្រាយជារថយន្តបែបអនាគត Hyundai Santa Fe 2024មានការផ្លាស់ប្ដូររូបរាងថ្មីទាំងស្រុងបែបជ្រុងជ្រុងនិងមានទំហំកាន់តែធំជាងមុនដែលមើលទៅកាន់តែមានភាពទាក់ទាញនិងទាន់សម័យអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺផ្នែកខាងមុខដោយបានបំពាក់ជាមួយនឹងចង្កៀងគុជដែលត្រូវបានឌីហ្សាញជារាងអក្សរ H រំលេចដោយបន្ទាត់ពន្លឺកាត់ផ្ទៃមុខប្រភេទ LED អមដោយប៉ាណាបែបសំណាញ់ព្រមទាំងមាន Sensor ជំនួយក្នុងការចោទចោតរហូតដល់4គ្រាប់ផងដែរចំណែកឯចង្កៀងក្រោយវិញក៏ជាប្រភេទចង្កៀងគុជឌីហ្សាញជារាងអក្សរ H និងមានអក្សរផុស Santa Fe យ៉ាងស្រស់ស្អាតព្រមទាំងមាន Sensor 6គ្រាប់និង Camera សុវត្ថិភាពជំនួយក្នុងការចោទចោតផងដែរបើយើងក្រឡេកពីជំហៀងមួយផ្លែតបងប្អូនប្រហែលជាគិតថាជា Range Rover Defender ប៉ុន្តែ Hyundai Santa Fe 2024នេះមានបណ្ដោយវែងជាងនិងគូទក្រោយធំទូលាយជាងម្យ៉ាងវិញទៀតវាមានការរចនាបែប Old School និងមានលក្ខណៈជារថយន្តបែប Adventure ដែលមើលទៅស្អាតម្យ៉ាងប្លែកខុសពីគេនិងមានបំពាក់យានកង់ទំហំរហូតដល់21អ៊ីងបែប Sport បើយើងនិយាយអំពីផ្នែកខាងក្នុងវិញគឺជាកន្លែងក្តៅជាងគេដោយមានការរចនានិងរៀបចំបែបថេកនិយមដោយផ្នែកខ្លះបំពាក់ជាមួយនឹងស្បែកនិងឈើប្រណិតបំពាក់ជាមួយនឹងអេក្រង់កោងចំនួន2ទី1គឺជាកុងទ័រទី2គឺជាអេក្រង់កំសាន្ត Touch Screen ដែលមានទំហំរហូតដល់ 12.3 អ៊ីងដូចគ្នាអាចភ្ជាប់ជាមួយនឹង Apple CarPlay និង Android Auto ដោយមិនបាច់ប្រើខ្សែព្រមទាំងមានអេក្រង់ Touch Screen ចំកណ្ដាល Console មួយទៀតសម្រាប់បញ្ជាប្រព័ន្ធម៉ាស៊ីនត្រជាក់និងប្រព័ន្ធផ្សេងៗទៀតអ្វីដែលកាន់តែពិសេសនោះគឺដំបូលបើក2តង់និងកន្លែងបញ្ចូលថ្មឥតខ្សែចំនួន2ដែលបងប្អូនតែងតែចង់បានចូលមកដល់ផ្នែកកម្លាំងម៉ាស៊ីនវិញ Hyundai មិនទាន់បានបញ្ជាក់លម្អិតនៅឡើយទេប៉ុន្តែគេរំពឹងថាវានឹងអាចប្រើម៉ាស៊ីនចំណុះ 2.5 លីត្រតាក់បូដែលអាចផលិតកម្លាំងបាន277សេះនិងកម្លាំងរមួលកង់421ញូតន្មែត្រនិងមានជម្រើសប្រើម៉ាស៊ីន Hybrid ចំណុះ 1.6 លីត្រ TGDI ដែលអាចផលិតកម្លាំងបាន226សេះនិងម៉ាស៊ីន Plug-in Hybrid ដែលអាចផលិតកម្លាំងបាន261សេះផងដែរចំពោះតម្លៃរបស់ Hyundai Santa Fe 2024នេះគេរំពឹងថានឹងមានតម្លៃប្រហែល 33,000 ដុល្លារនៅទីផ្សារក្រៅប្រទេសចំពោះព័ត៌មានលម្អិតរបស់រថយន្តនេះខ្ញុំបាទនឹងធ្វើការបកស្រាយម្ដងទៀតនៅពេលក្រុមហ៊ុន Hyundai ដាក់បង្ហាញជាផ្លូវការនៅខែសីហាខាងមុខនេះតើបងប្អូនយល់យ៉ាងណាដែរចំពោះមាន់ថ្មីមួយនេះហើយមើលទៅអាចប្រកួតប្រជែងជាមួយនឹង Range Rover Defender ដែរឬទេសូមបញ្ជាក់យោបល់ខាងក្រោមសូមអរគុណសូមជម្រាបលា